ស្ដីពុកម៉ែបងប្អូនកូនក្មួយទាំងអស់គ្នាឥឡូវនេះនៅហាងឲ្យឆ្ងាញ់ម៉ែស្រួលគាត់មានរៀបចំនៅអំណោយជូនដល់បងវីរៈកងទ័ពរបស់យើងចានេះម្ចាស់ហាងឲ្យឆ្ងាញ់ម៉ែស្រួលចាមានពោតលីងបងប្អូនពោតលីងប៉ុន្មាន200 ដបចាមានពោតលីង200 ដបអាចប្រហុកខ្ទិះប៉ុន្មាន20 គីឡូប្រហុកខ្ទិះ20 គីឡូឥឡូវនេះក្រុមគ្រួសារគាត់កំពុងបានរៀបចំវេចខ្ចប់ផ្ញើទៅបងវីរៈកងទ័ពរបស់យើងនៅជួរមុខចាបងប្អូនអើយនេះច្រើនណានេះខ្ញុំមានអារម្មណ៍ត្រេកអរមែនទែនបានឃើញបើហាងឲ្យឆ្ងាញ់ម៉ែស្រួលក៏រៀបចំប្រហុកខ្ទិះអញ្ចឹងព្រោះអីប្រហុកខ្ទិះហ្នឹងទុកបានហូបបានយូរចាពេលដែលយើងគាត់អសន្នអីទៅយើងយកមកហូបជាមួយបាយទៅងាយស្រួលបងប្អូនចាសូមថ្លែងអំណរអគុណចំពោះហាងឲ្យឆ្ងាញ់ម៉ែស្រួលមែនទែនដែលគាត់មានចិត្តជួយដល់បងវីរៈកងទ័ពរបស់យើងនៅជួរមុខគឺថាច្រើនមែនទែនបងប្អូននេះ200 ដបចា200 ដបថ្ងៃហ្នឹងគាត់យកទៅបកគលឲ្យខាងផ្នែករដ្ឋបាលស្រុកអង្គរបរិយយើងហើយឆ្ងាញ់ហុកខ្ទិះហាងឲ្យឆ្ងាញ់ម៉ែស្រួលបើចង់កំងបានចាបងប្អូនចង់កំងធ្វើទៅជូនបងវីរៈកងទ័ពយើងក៏បានដែរជូនវីរៈកងទ័ពកម្ពុជាយើងចាសូមឲ្យបងកងទ័ពទាំងអស់ឈ្នះអស់មាសសត្រូវអាចកំងបានចាឈ្នះហើយមើលចុងក្រោយមានពាក្យអីជូនពរដល់បងកងទ័ពយើងអត់ណាយើងសូមជូនពរឲ្យបងវីរៈកងទ័ពនៅសមរភូមិមុខឲ្យមានជោគជ័យសេរីសួស្តីឈ្នះខ្មាំងសត្រូវចាមានតែអ្វីជាជួយទេមានតែកម្លាំងទឹកចិត្តនិងមហោបអាហារជូនពរបងកងទ័ពឲ្យវាយសៀនឈ្នះអស់ទាំងអស់ឲ្យពីមាសឆ្ងាយទាំងអស់ជូនពរបងប្អូននៅកងទ័ពដែលបានទៅសមរភូមិមុខអត់មានអីទេមានតែជួយឧបត្ថម្ភមហោបបន្តិចបន្តួចចាអរគុណច្រើនបងអូនពីអ្នកបងអូនចាលើកមកចាដាក់ឡានហ្មងមែនដាក់ថតកូនចាំបងកំប៉ុងនេះតាមតូនទៅចាំកែកំប៉ុងនេះបងលុយមកទៅឆ្នាំនេះផងតែទៅមានអ្វីអត់បីអរគុណណាប្រៃទី1ណាក្នុងនាមរដ្ឋបាលខប់ក្រុមប្រឹក្សាស្ដីទីការអស់អត់ហើយអរគុណចំពោះទឹកចិត្តសប្បុរសធម៌ដែលជួយជាពោតលីងប្រហុកទីនេះសម្រាប់យកទៅប្រកបនៅកងទ័ពសមរភូមិមុខហើយមានពិសិដ្ឋដែលខ្ញុំមានរដ្ឋបាលរដ្ឋឲ្យគ្រូទួដល់សម្បត្តិ30ទេវតាខែសាទី3រាជាអ្នកចាក់កម្ពុជាទាំងអស់សូមជួយអស់ក្រុមទឹកធ្វើជ័យបីបាត់ខែសាដល់គ្រប់គ្រួសារអស់លោកអ្នកទាំងអស់សូមអសមកកដៃសេចក្តីសុខនៃចម្រើននិងទទួលបានគោល5ប្រការគឺអាយុវណ្ណៈខណៈបរិយាកាសមានទៀតហើយណាបាទអរគុណច្រើនតែព្រឿនដាក់យ៉ាងដាក់យ៉ាងគឺមានអាខ្លាំងទេឲ្យឲ្យខាងម៉ែស្រួលបានស្រួលឥឡូវមកចៅលើមកមុនណាលើកដាក់លើមកចៅអំណោយរបស់ហាងអាហារដ្ឋានឲ្យឆ្ងាញ់ម៉ែស្រួលប្រហុកខ្ទិះបងប្អូនអើយនេះចៅខ្ញុំក៏លើកមកនេះចាស់ហាងហូនមកចៅហូនហុកខ្ទិះ20 គីឡូ